នឹងសូមនមស្ការចំពោះគុណប្រតនត្រ័យនឹងសូមថ្វាយបង្គំចំពោះព្រះធិរានុធិរៈគ្រប់ព្រះអង្គសូមចម្រើនពរចំពោះញាតិញោមគ្រប់រូបជាពិសេសគឺញោមប្រុសញោមស្រីកូនប្រុសកូនស្រីនៃសពញោមលោកសម្បត្តិដែលបានមរណកាលកន្លងទៅគម្រប់5ថ្ងៃថ្ងៃនេះហើយថ្ងៃនេះជាថ្ងៃសៅរ៍ពីកើតខែពិសាឆ្នាំមមែសពស័កពុទ្ធសករាជ2559ត្រូវនឹងថ្ងៃទី7ខែឧសសុភាឆ្នាំ2016ជាថ្ងៃបុណ្យជាបណកិច្ចជាថ្ងៃបូជាសពនិងញោមលោកសម្បត្តិសូមចូលរួមរំលែកទុក្ខដល់មហាក្រៀមក្រំរបស់ញាតិញោមពុទ្ធបរិស័ទនៅក្រុមគ្រួសារសពព្រមទាំងពុទ្ធបរិស័ទចំណុះជើងវត្តសាមគ្គីធម្មការាមទាំងមូលខ្ញុំប្រកាសអាត្មាភាពតំណាងជួមុខប្រសង្ឃវត្តជូតនារាមបរិយលោកយកនិងគណៈកម្មការអាចារ្យវត្តជូតនារាមបរិយលោកយកព្រមទាំងពុទ្ធបរិស័ទចំណុះជើងវត្តជូតនារាមមូលដែលគាត់បានជើញមកក្តីមិនបានជើញមកក្តីក៏សូមតំណាងជួមុខញាតិញោមពុទ្ធបរិស័ទទាំងអស់នោះឲ្យចូលរួមរំលែកនៅទុក្ខដ៏ក្រៀមក្រំតែមិនអាចបរិញ្ញាបានគឺមរណៈទុក្ខនេះខ្ញុំកាលណាសូមអរគុណចំពោះប្រគុណម្ចាស់ធម្មបន្ធឿនដែលជាចៅអធិការនៃវត្តសាមគ្គីធម្មការាមព្រមទាំងអនុមោទនាត្រៃអរចំពោះខ្ញុំបទានសេងសុផាណានិងគណៈកម្មការដែលតែងតែមានប្រាថ្នាចង់ផ្សារភ្ជាប់រវាងវត្តសាមគ្គីធម្មការាមនិងវត្តជូតនារាមហើយតែងតែមានសេចក្តីព្យាយាមធ្វើកិច្ចការទាំងសាសនាទាំងសង្គមដើម្បីប្រយោជន៍វត្តទាំងពីរនេះដូច្នេះហើយបានជាមានបុណ្យមានទានមានកិច្ចការសង្គមផ្សេងៗគឺតែងតែឃើញមុខប្រសង់តែងតែឃើញមុខញាតិញោមទាំងអស់ចូលរួមនៅក្នុងកម្មវិធីដើម្បីប្រយោជន៍គឺព្រះពុទ្ធសាសនានិងប្រយោជន៍ខ្មែរយើងទាំងអស់គ្នាដូច្នេះថ្ងៃនេះខ្ញុំកាណាអាត្មាភាពមិនដឹងថាញាតិញោមឬក៏កូនម្ចាស់ហ្នឹងធុញថប់អីយ៉ាងណាយ៉ាងណាពីព្រោះបានស្ដាប់ព្រះធម៌ហ្នឹងច្រើនតែហើយពីថ្ងៃម្សិលមិញហើយនឹងថ្ងៃនេះប៉ុន្តែដោយសារតែកម្មវិធីសូមចូលរួមយកព្រះធម៌មករំលឹកមកបញ្ញាស្មារតីញាតិញោមពុទ្ធបរិស័ទហើយក៏ចូលរួមសពផ្សាយនៅព្រះពុទ្ធសាសនាដែលជាព្រលឹងជាតិរបស់ខ្មែរយើង
ញោមបកណ្ណាធម៌ភាពចង់លើកអំពីការរួមសុខរួមទុក្ខជាមួយគ្នាញាតិញោមពុទ្ធបរិស័ទមានម្ដាយមានលោកយាយគឺញោមលោកសម្បត្តិបានមរណកាលកន្លងទៅ5ថ្ងៃថ្ងៃនេះគឺថាមានទុក្ខធ្ងន់ធ្ងរមិនអាចយកមករៀបរាប់មិនអាចយកមកនិយាយគឺថានិយាយទៅមានតែចេញទឹកភ្នែកពីព្រោះថាអ្វីអ្វីដែលយើងធ្លាប់ឃើញអ្វីអ្វីដែលយើងធ្លាប់មានបាត់អស់រលីងនៅពេលនេះហើយមានតែសេចក្តីសោកមានតែសេចក្តីសង្រេងសង្វេគតក់ស្លុតនៅក្នុងវាលវត្តសង្សារគឺការស្លាប់ស្លាប់កើតវិលវល់មិនដឹងជាថ្ងៃណាចប់ពេលណាចប់អញ្ចឹងយើងគិតដល់កន្លែងនេះគឺយើងរួមទុកជាមួយនឹងគាត់ដោយសារតែគាត់នឹងជាពុទ្ធបរិស័ទរបស់យើងដោយសារតែគាត់នឹងជាខ្មែរដោយសារតែគាត់នឹងនៅក្នុងទីជាមួយគ្នាគឺក្រុងប្រូឃ្លីនក្រុងញូវយ៉កនេះឯងអញ្ចឹងការរួមសុខរួមទុក្ខនេះសំខាន់ណាស់ញោមកាលណាបើយើងរួមសុខរួមទុក្ខជាមួយគ្នាយើងចេះស្រឡាញ់គ្នាយើងចេះគិតដល់គ្នាហើយយើងចេះធ្វើការដើម្បីរំដោះនៅសេចក្តីទុក្ខឲ្យគ្នាទៅវិញទៅមកដូចជាអស់រយៈកាល5ថ្ងៃមកនេះញាតិញោមបានចំណាយពេលវេលាបានចំណាយបច្ច័យបានចំណាយអ្វីៗទាំងអស់ដើម្បីធ្វើបុណ្យធ្វើកុសលអត់ទិសជូនដល់ព្រលឹងវិញ្ញាណខន្ធនិយមលោកសម្បត្តិបើយើងអត់មានរួមទុក្ខជាមួយគ្នាអត់មានរួមសុខជាមួយគ្នាយើងមិនអាចធ្វើការងារនឹងបានទេតែទោះបីជាយើងបានធ្វើការងារនេះក៏ដោយបើសិនជាយើងមានបំណងឬក៏មានចេតនានឹងតិចតួចមិនជ្រៅក៏បានផលនឹងតិចតួចដែរផលនឹងគឺបន់ដែលយើងបានធ្វើកន្លងមកនឹងវាតិចតួចហើយកាលណាបើយើងបានបន់តិចតួចបន់នឹងវានៅក្នុងចិត្តនៅក្នុងជីវិតនៅក្នុងកាយវិចារចិត្តរបស់យើងនឹងវាតិចតួចអញ្ចឹងយើងឃើញថាសេចក្តីសុខដែលអាចរំលោះទុក្ខរបស់យើងដែលមាននឹងវាតិចតួចហើយកាលណាបើយើងមានបន់តិចតួចយើងនឹងក៏ទឹះកុសលជូនទៅដល់គាត់នឹងតិចតួចដែរអញ្ចឹងដំបូងបំផុតនឹងយើងត្រូវធ្វើចិត្តរបស់យើងឲ្យវាធំឲ្យវាជ្រៅឲ្យវាខ្លាំងដូចជាយើងធ្វើស្រែកាលណាបើយើងខំប្រឹងធ្វើស្រែយើងត្រូវមានភ្លឺត្រូវមានទឹកត្រូវមានជីត្រូវស្ទូងត្រូវរាស់ឲ្យបានត្រឹមត្រូវយើងបានផលនឹងច្រើនហើយការធ្វើបុណ្យក៏ដូច្នោះដែរអញ្ចឹងការធ្វើបុណ្យនេះញាតិញោមបានធ្វើគឺរៀបចំខ្លួនតាំងពីស្លៀកពាក់សម្លៀកបំពាក់តាំងពីធ្វើកាយធ្វើវាចារៀបចំនិងធ្វើទៀនរក្សាសិលព្រមទាំងភាវនាការនេះគឺញាតិញោមពុទ្ធបរិស័ទត្រូវសប្បាយរីករាយនៅក្នុងការស្ដាប់ព្រះធម៌នៅក្នុងការសូត្រព្រះធម៌នៅក្នុងការជ្រះថ្លាចំពោះគុណប្រតនត្រ័យទាំងនៅជួងរហូមទាំងនៅវត្តទាំងនៅកន្លែងបូជាគ្រប់ទីកន្លែងទាំងអស់ហើយកាលណាបើយើងមានចិត្តអញ្ចឹងហើយ
យើងកើតសេចក្តីសង្វេគយើងកើតសេចក្តីជ្រះថ្លានឹងកាន់តែខ្លាំងយើងបានសេចក្តីសុខនឹងកាន់តែខ្លាំងហើយការរស់នៅជាមួយគ្នាជាពិសេសនៅក្នុងបច្ចុប្បន្នហ្នឹងក៏ធ្វើឲ្យយើងគិតគូរដល់គ្នាហ្នឹងកាន់តែខ្លាំងទៅខ្លាំងទៅព្រោះយើងគិតមើលថាមានអីដែលសំខាន់ជាងអំពើល្អរបស់យើងហ្នឹងវាអត់មានអីសំខាន់ជាងហ្នឹងទេញោមលោកសម្បត្តិអាយុ82ឆ្នាំមានស្វាមីមានកូនមានចៅមានទ្រព្យសម្បត្តិតាំងពីនៅស្រុកខ្មែររហូតមកដល់អាមេរិកទីបំផុតអត់មានបានអីជាទីពឹងពិតប្រាកដទេគឺមានតែបុណ្យរបស់គាត់នោះឯងដូចជាព្រះសម្មាសម្ពុទ្ធដែលព្រះអង្គបានផ្ចាញ់មាឈ្នះក៏ដោយសារបុណ្យរបស់ព្រះអង្គគឺបារមី10មានទានបារមីសីលបារមីនិងនេឃមបារមីជាដើមញោមលោកសម្បត្តិក៏ដូច្នោះដែរពេលដែលគាត់ស្លាប់ទៅគឺមានអីមានតែបុណ្យរបស់គាត់ដែលគាត់ខំប្រឹងធ្វើគ្រប់បែបយ៉ាងក្នុងអាយុ82ឆ្នាំនឹងឯងហើយបើសិនជាគាត់ធ្វើបន់នឹងតិចតើគាត់បានអីជាទីពឹងអត់មានអីជាទីពឹងទេគឺគាត់នឹងមានសេចក្តីទុកនឹងច្រើនអញ្ចឹងអ្នកណាណាជួយគាត់គឺមានតែយើងដែលជាកូនប្រុសកូនស្រីចៅប្រុសចៅស្រីនិងញាតិមិត្តទាំងអស់នឹងឯងជួយគាត់ហើយជួយតាមរបៀបណាគឺជួយតាមរបៀបធ្វើអំពើល្អគឺធ្វើបុណ្យនឹងឯងខំប្រឹងធ្វើទានឲ្យបានច្រើនខំប្រឹងរក្សាសីលឲ្យបានច្រើនខំប្រឹងភាវនានឹងឲ្យបានច្រើនការដែលធ្វើទាននេះទៀតសោតជួនកាលយើងធ្វើទានតម្កល់ចិត្តខុសក៏មានច្រើនណាស់ដែរតាមទំនៀមទម្លាប់ខ្មែរយើងកាលណាបើមានអ្នកណាស្លាប់ហើយមិនចាំបាច់ប្រាប់ទេគឺខ្មែរយើងនឹងទៅចូលបន់ដោយសទ្ធាជ្រះថ្លាមានអង្គយកអង្គមានបលែយកបលែមានលុយយកលុយមានរបស់អីយករបស់នឹងទៅជួយហើយទៅនេះមិនប្រាថ្នាដើម្បីទទួលទានបាយមិនមែនប្រាថ្នាដើម្បីទៅចូលបន់កាត់ឈ្មោះនៅក្នុងបញ្ជីមិនប្រាថ្នាដើម្បីឲ្យលោកអាចារ្យនឹងឲ្យពរអជ័យទេគឺថាទៅជួយមនុស្សនឹងតែម្ដងបាទទៅជួយមនុស្សនឹងតែម្ដងហើយធ្វើបន់តាមសទ្ធាមិនមែនធ្វើបន់ចង់បានឈ្មោះហើយមិនធ្វើបន់ចង់បានថាបើយើងចូលបន់ចំពោះញោមថ្ងៃនេះ50ដុល្លារញោមថ្ងៃនេះត្រូវទៅចូលបន់ញោមទៅវិញ50ដុល្លារ60ដុល្លារឬក៏100ដុល្លារការធ្វើអញ្ចឹងគិតអញ្ចឹងគឺខុសណាញោមមិនមែនធ្វើទៅតាមបុណ្យតាមសទ្ធាបានបុណ្យបានកុសលពិតប្រាកដទេគឺធ្វើបានដើម្បីយកលុយដូចជាចងដៃការដូចជាជប់លៀងដូចជាពិធីអីផ្សេងផ្សេងមិនមែនជាបុណ្យណាញោមណាអញ្ចឹងយើងក៏បីរក្សានៅទ្រឹស្ដីនៃព្រះពុទ្ធសាសនាដែលថាធ្វើបុណ្យតាមសទ្ធាហើយបុណ្យកើតមានទៅតាមចេតនារបស់យើងបើចេតនាហង្សភិក្ខវេបញ្ញាណังគឺធ្វើទៅតាមចេតនាមានសទ្ធាប៉ុណ្ណាធ្វើប៉ុណ្ណឹងមិនធ្វើដើម្បីតម្រូវចិត្តអ្នកដទៃនោះទេគឺធ្វើតាមសទ្ធារបស់យើង10ដុល្លារក៏បាន20ដុល្លារក៏បានមិនមានដុល្លារក៏បានដែរឲ្យតែមានរបស់ណាដែលយើងអាចជួយទៅបានគ្រាន់តែមានខ្លួនមានឈ្មោះមកចូលរួមរំលែកទុកនឹងក៏បានប៉ុណ្ណដែរ
មិនមែនធ្វើការងារធ្វើបុណ្យកុសលដើម្បីឲ្យអ្នកដទៃសរសើរយើងហើយនឹងបញ្ជូយើងនោះទេគឺធ្វើដើម្បីយកសេចក្តីសុខពិតប្រាកដដែលមានចេញពីក្នុងចិត្តរបស់យើងនឹងអញ្ចឹងថ្ងៃនេះពីថ្ងៃមុនមុនក្តីញោមចូលបុណ្យចង់បានឈ្មោះញោមលុបគំនិតនឹងចោលណាញោមណាកុំចង់ឲ្យញាតិញោមម្ចាស់បុណ្យនឹងកត់ឈ្មោះនៅក្នុងក្រដាសហើយចង់ថាថ្ងៃក្រោយអញមានទុក្ខញាតិញោមត្រូវតែចូលបុណ្យអញវិញបើមិនឃើញអញស្អប់អញខឹងខកបាត់ហើយញោមណាមិនមែនជាបុណ្យទេអញ្ចឹងយើងខំធ្វើបុណ្យទាំងអស់គ្នាដែលយើងរួមសុខរួមទុក្ខជាមួយគ្នាថ្ងៃនេះថ្ងៃស្អែកឬថ្ងៃក្រោយទៀតហ្នឹងគឺថាយើងធ្វើបុណ្យតាមទធាកុំធ្វើបុណ្យចង់បានចំណងដៃថ្ងៃក្រោយទៀតនោះនឹងបានយើងបានបុណ្យប្រកាសចំពោះខ្លួនយើងបានបុណ្យប្រកាសចំពោះអ្នកដទៃបានបុណ្យប្រកាសចំពោះសង្គមរបស់យើងទាំងមូលហើយថ្ងៃនេះធម៌ទាំងអាត្មាក្តីទាំងប្រគុណម្ចាស់ពីរអង្គដែលមានពុទ្ធិកាកន្លងមកហើយក្តីនោះគឺថាបានចូលជាបច្ច័យដើម្បីពន្លឺដល់ញាតិញោមពុទ្ធបរិស័ទគិតឡើងវិញថាត្រូវធ្វើយ៉ាងណាដែលប្រគុណម្ចាស់ចៅអធិការធម៌ពន្ធឿនមានពុទ្ធិកាថាកាលណាបើយើងចូលរួមបុណ្យសពហ្នឹងយើងបានបុណ្យច្រើនណាស់រហូតដល់1000កាប់គ្រាន់តែទិញថាមកបុណ្យសពកាលសេចក្តីសង្វេគបានបន់រហូតដល់1000កាប់ហើយហេតុអីក៏បានបន់ច្រើនមែនញោមបានបន់ច្រើនមកពីយើងកាលសេចក្តីសង្វេគសង្វេគថាម៉េចដូចញោមលោកសម្បត្តិចឹងឃើញហ៎កើតមកស្លាប់ទៅវិញយកអីទៅអត់មានយកអីទៅទេចឹងហើយហេតុអីក៏យើងខំប្រឹងខឹងគ្នាម៉េចហេតុអីក៏ខំប្រឹងស្អប់គ្នាម៉េចហើយហេតុអីក៏ខំប្រឹងធ្វើបាបគ្នាម៉េចហើយហេតុអីក៏ខំប្រឹងយករឿងមិនពិតនឹងមកធ្វើឲ្យមានរឿងរ៉ាវនៅក្នុងសង្គមនឹងខ្លាំងម៉ែហេតុអីមិនខំប្រឹងសន្សំនៅសេចក្តីសុខទាំងអស់គ្នាដើម្បីឲ្យយើងបានសុខទាំងអស់គ្នាណាញោមណាដូចជាពិភពលោកសពថ្ងៃញោមឃើញណាសង្គ្រាមកាន់តែធំទៅធំទៅហើយមនុស្សស្លាប់កាន់តែច្រើនទៅច្រើនទៅមកពីអីមកពីគិតតែខ្លួនឯងខ្លួនឯងត្រូវទាំងអស់ហើយគេសត្វតែខុសអញ្ចឹងយើងខំប្រឹងធ្វើការជាមួយគ្នាទៅបន្តនៅសេចក្តីស្អប់ហើយខំប្រឹងស្ដាប់គ្នាខំប្រឹងនិយាយរកគ្នាខំប្រឹងធ្វើការជាមួយគ្នាទៅយើងនឹងយល់គ្នាហើយពេលណាយើងនឹងយល់គ្នាសេចក្តីសុខនោះវាកើតមានដល់ខ្លួនយើងដល់សង្គមដល់វត្តរបស់យើងនឹងអញ្ចឹងសូមកុសលផលបុណ្យដល់យើងទាំងអស់គ្នាទាំងខ្លួនខ្ញុំកណាអាត្មាភាពផងដែលខំប្រឹងសន្សំបានបួសបម្រើសង្គមប្រើពុទ្ធសាសនាគ្រប់បែបយ៉ាងបុណ្យកុសលគ្រប់បែបយ៉ាងព្រះគុណម្ចាស់និងញាតិញោមពុទ្ធបរិស័ទនឹងក្លាយជាគំនរបញ្ញាធិដើម្បីឧទ្ទិសកុសលជូនដល់ព្រលឹងវិញ្ញាណខន្ធនិញោមលោកសម្បត្តិសំញោមបានទទួលនៅកុសលផលបុណ្យគ្រប់បែបយ៉ាងកុសលផលបុណ្យធ្នាក់ទានធ្នាក់សលធ្នាក់ភាវនាសំញោមបានទទួលសម្រួចផុតអំពីទុកទាំងអស់ទុកយ៉ាងណាក៏ដោយសម្រួចទាំងអស់ហើយសូមបានកើតនៅក្នុងសុគតិភពកំបីអខានឡើយសូមអនុមោទនា